បាទជម្រាបសួរដល់លោកអ្នកបងប្អូនទាំងអស់គ្នាក្នុងព្រះគម្ពីរចែងថាជារៀងរាល់ព្រឹកគឺថ្មីជារៀងរាល់ព្រឹកជារៀងរាល់ថ្ងៃព្រឹកគឺតំណាងឲ្យទីចាប់ផ្ដើមនៃថ្ងៃនីមួយនីមួយហើយជារៀងរាល់ព្រឹកថ្មីមានន័យថាជារៀងរាល់ព្រឹកព្រះអង្គគាត់ប្រហារតីធ្វើអ្វីម្យ៉ាងថ្មីជារៀងរាល់ព្រឹកព្រះអង្គគាត់ប្រហារតីឲ្យអ្វីម្យ៉ាងថ្មីជារៀងរាល់ព្រឹកព្រះអង្គក៏ប្រទេយឲ្យយើងជ្រួតជ្រាបអ្វីមួយដែលថ្មីអាមែនហើយខ្ញុំជឿជាក់ថាជារៀងរាល់ព្រឹកនោះមិនមែនតែថ្ងៃអាទិត្យទេថ្ងៃធម្មតាក៏ជារៀងរាល់ព្រឹកដែរនៅថ្ងៃនេះខ្ញុំចង់នាំព្រះបន្ទូលរបស់ព្រះអង្គមកកាន់លោកអ្នកបងប្អូនក្នុងនាមយើងជាអ្នកដើរតាមព្រះអង្គព្រះគម្ពីរបានឲ្យរូបភាពជាច្រើនដែលហៅមកកាន់យើងទាំងអស់គ្នាពេលខ្លះព្រះអង្គពីចែងថាយើងជាបុត្រធីតារបស់ព្រះអង្គព្រះអង្គហៅយើងថាជាកូនរបស់ព្រះអង្គពេលខ្លះទៀតព្រះអង្គហៅយើងថាជាប្រជារាស្ត្ររបស់ព្រះអង្គពេលខ្លះទៀតព្រះអង្គហៅយើងថាជាសិស្សរបស់ព្រះអង្គពេលខ្លះទៀតព្រះអង្គហៅយើងជាកូនជៀមរបស់ព្រះអង្គពេលខ្លះទៀតព្រះអង្គហៅយើងថាជាអ្នកដើរតាមព្រះអង្គអាមែនចង់មួយណាក៏ដោយអត្តន័យគឺយើងជាអ្នកដែលដើរតាមព្រះអង្គយើងជាអ្នកនាំនៅលក្ខណៈរបស់ព្រះអង្គមកក្នុងជីវិតរបស់យើងផ្ទាល់មកក្នុងក្រុមគ្រួសាររបស់យើងផ្ទាល់ដូច្នេះថ្ងៃនេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាដែលជាអ្នកដើរតាមព្រះអង្គអាចប្រាប់អ្នកចិត្តខាងលោកអ្នកបងប្អូនបានទេថាអ្នកជាអ្នកដើរតាមព្រះអង្គឬក៏ពូមីងបងប្អូនជាអ្នកដើរតាមព្រះអង្គអូខេហើយប្រាប់អ្នកទេថាយើងមិនមែនគ្រឹះបរិស័ទធម្មតាធម្មតាទេគ្រឹះបរិស័ទធម្មតាធម្មតាមានន័យថាអ្នកដែលជឿតែបបោជឿតាមតយៈតាតាពាក្យបាទតាបបោមាត់ប៉ុន្តែយើងជាអ្នកដើរតាមព្រះអង្គយើងជាសិស្សរបស់ព្រះអង្គដូច្នេះក្នុងនាមជាអ្នកដើរតាមព្រះអង្គឬជាសិស្សរបស់ព្រះអង្គខ្ញុំចង់ចែករំលែកជាមួយលោកអ្នកបងប្អូននៅគ្រឹះមូលដ្ឋានមួយដ៏សំខាន់ជាគ្រឹះមូលដ្ឋានមួយដែលសំខាន់ដាច់គេជាគ្រឹះមូលដ្ឋានមួយដែលគ្មានអ្វីអាចយកមកប្រៀបផ្ទឹមបានឬក៏ខ្ញុំអាចនិយាយម្យ៉ាងទៀតថាចេះជាគ្រឹះមូលដ្ឋានមួយដែលយើងអាចតថ្លៃបានជាមួយនឹងព្រះអង្គគ្រឹះមូលដ្ឋានមួយនេះគឺយើងអាចតថ្លៃបានទេតែបើយើងបាត់គ្រឹះមូលដ្ឋានមួយនេះគឺយើងបាត់ហើយគឺយើងបាត់ជីវិតភាពជាជីវិតជាអ្នកដែលដើរតាមព្រះអង្គហើយបាត់ភាពជីវិតជាសិស្សរបស់ព្រះអង្គហើយអាចប្រហែលជាគ្រាន់តែជាអ្នកដែលជឿតែបបោមាត់គ្រាន់តែពាក្យប៉ុន្តែភាពជាលក្ខណៈនៃសិស្សរបស់ព្រះអង្គភាពលក្ខណៈនៃប្រជារាស្ត្ររបស់ព្រះអង្គតាមរបៀបដែលព្រះអង្គគាត់បាត់ទៅបាត់បង់ភាពនោះឯងប្រសិនបើយើងបាត់គ្រឹះមូលដ្ឋានមួយនេះពីព្រោះគ្រឹះមូលដ្ឋានមួយនេះគឺសំខាន់លើសគេទាំងអស់ព្រះជាម្ចាស់បានមានព្រះបន្ទូលថានឹងសំខាន់ជាងគេបង្អស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គមានព្រះបន្ទូលថានឹងសំខាន់ជាងគេបង្អស់បើព្រះយេស៊ូវគ្រីស្ទព្រះអង្គមានព្រះបន្ទូលថានឹងសំខាន់ជាងគេបង្អស់គឺមានន័យថាសំខាន់ជាងគេបង្អស់អាមែនបើព្រះអង្គមានព្រះបន្ទូលថាជាសំខាន់ជាទី1ហើយគឺមានន័យថាជាទី1នៅក្នុងជីវិតរបស់យើងដូច្នេះខ្ញុំចង់ថ្ងៃនេះឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាមើលភាពល្អិតល្អន់ជាមួយគ្នាបន្តិចតើព្រះអង្គចង់មានន័យយ៉ាងម៉េចនៅក្នុងយ៉ូហានជំពូកទី8ពេលនោះព្រះយេស៊ូវបានមានព្រះបន្ទូលទៅកាន់ជនជាតិយូដាដែលជឿលើព្រះអង្គថាមានជនជាតិយូដាមួយចំនួនឬក៏មានមនុស្សមួយចំនួនដែលបានជឿលើព្រះអង្គប៉ុន្តែគេជឿលើព្រះអង្គជ្រាបពីជំរៅនៃដួងចិត្តរបស់ពួកគេគេជឿលើព្រះអង្គជ្រាបអំពីអ្វីដែលគេអាចនឹងធ្វើឬក៏អ្វីដែលគេគ្រាន់តែនិយាយដូច្នេះព្រះអង្គបានបញ្ជាក់អ្វីមួយយ៉ាងទៀតដ៏សំខាន់ចូលទៅក្នុងជំរៅដួងចិត្តអ្នកដែលជឿព្រះអង្គប្រសិនបើអ្នករាល់គ្នាស្ថិតនៅជាប់
និងពាក្យរបស់ខ្ញុំអ្នករាល់គ្នាពិតជាសិស្សរបស់ខ្ញុំមែនព្រះអង្គបានបញ្ជាក់យ៉ាងច្បាស់ថាប្រសិនបើអ្នកជឿលើព្រះអង្គអ្នកដែលថាអ្នកដែលនិយាយអ្នកដែលប្រកាសថាខ្លួនជាអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទជាសិស្សរបស់ព្រះអង្គឬក៏ជាអ្នកដើរតាមព្រះអង្គត្រូវមានលក្ខខណ្ឌនេះអត់មានលក្ខខណ្ឌនឹងយើងជឿតែគ្រាន់តែពាក្យតែប៉ុណ្ណោះគ្រាន់តែសម្ដីតែប៉ុណ្ណោះព្រះអង្គមានប្រាំទូថាបើពាក្យរបស់ខ្ញុំមានន័យថាព្រះបន្ទូលរបស់ព្រះអង្គស្ថិតនៅជាប់នឹងដួងចិត្តរបស់ពួកគេជាសិស្សរបស់ព្រះអង្គមែននឹងគឺជាសញ្ញាដែលបញ្ជាក់ភាពជាសិស្សឬក៏ជាសញ្ញាបញ្ជាក់ភាពជាអ្នកដើរតាមព្រះគ្រីស្ទហើយសញ្ញាទាំងអស់នេះព្រះអង្គគាត់បានទៅឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាដែលកំពុងតែស្ដាប់ខ្ញុំនៅព្រឹកនេះមិនថានៅទីនេះផ្ទាល់ឬតាមរយៈអនឡាញព្រះអង្គគាត់ប្រហារតីឲ្យដួងចិត្តរបស់យើងមានព្រះបន្ទូលរបស់ព្រះអង្គពូសំខាន់ណាស់ប្រសិនបើយើងអត់ជាប់ជាមួយនឹងព្រះអង្គទេមានអ្វីមួយយ៉ាងដែលបាត់បង់ពីជីវិតរបស់យើងនៅក្នុងម៉ាថាយជំពូកទី20ខទី37និងខទី38ព្រះអង្គបានបញ្ជាក់ពាក្យនេះម្ដងទៀតព្រះយេស៊ូវបានមានព្រះបន្ទូលថាត្រូវស្រឡាញ់ព្រះអម្ចាស់ជាព្រះរបស់អ្នកឲ្យអស់ពីគំនិតអស់ពីស្មារតីនិងអស់ពីប្រាជ្ញានឹងហើយជាបទបញ្ជាទី1លោកអ្នកបងប្អូនបទបញ្ជាទី1ដែលសំខាន់ជាងគេបំផុតសូមប្រាប់គ្នាទៅវិញទៅមកថាទី1ដែលសំខាន់ជាងគេបំផុតព្រះអង្គឲ្យយើងស្រឡាញ់ព្រះអង្គអាមែនព្រះអង្គឲ្យយើងស្រឡាញ់ព្រះអង្គព្រះយេស៊ូវគ្រីស្ទបានមានព្រះបន្ទូលថាឲ្យពាក្យរបស់ព្រះអង្គជាប់នឹងចិត្តរបស់យើងនោះយើងជាសិស្សរបស់ព្រះអង្គមែនខកពីផ្សេងទៀតនៅក្នុងកាន់ព្រះគម្ពីរយ៉ូហានបានចែងថាប្រសិនបើពាក្យរបស់ខ្ញុំនៅជាប់នឹងចិត្តរបស់អ្នករាល់គ្នាអ្នករាល់គ្នាពិតជាស្រឡាញ់ខ្ញុំមែនបើអ្នករាល់គ្នាស្រឡាញ់ខ្ញុំពាក្យរបស់ខ្ញុំនៅជាប់ជាមួយនឹងអ្នករាល់គ្នាគណៈពេលដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គមានប្រាំទូថាប្រសិនបើអ្នករាល់គ្នាស្រឡាញ់ព្រះជាម្ចាស់មែនព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏ជាប់នឹងអ្នករាល់គ្នាដែរសេចក្តីស្រឡាញ់របស់អ្នករាល់គ្នានឹងជាប់ជាមួយនឹងព្រះអង្គដែរយើងឃើញមាន2កន្លែងនេះយើងឃើញមាន2ព្រះយេស៊ូវគ្រីស្ទព្រះអង្គមានប្រាំទូលថាបើសិនជាអ្នករាល់គ្នាធ្វើតាមពាក្យរបស់ខ្ញុំឬមានពាក្យរបស់ខ្ញុំជាប់ក្នុងចិត្តរបស់អ្នករាល់គ្នាអ្នករាល់គ្នាជាសិស្សរបស់ខ្ញុំមែនឬអ្នករាល់គ្នាពិតជាស្រឡាញ់ខ្ញុំមែនតបមកព្រះអង្គបានបញ្ជាក់ថែមទៀតប្រសិនបើអ្នករាល់គ្នាពិតជាមានសេចក្តីស្រឡាញ់ចំពោះព្រះជាម្ចាស់មែនស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្តអស់ពីគំនិតតើស្រឡាញ់ព្រះអង្គអស់ពីចិត្តពីគំនិតនេះពាក់ព័ន្ធមួយព្រះបន្ទូលព្រះអង្គមិនអត្តន័យកន្លែងនេះគឺដូចគ្នាគ្រាន់តែមួយរបៀបនិយាយឬក៏របៀបថាមួយដាក់ខ្នេះមុនមួយដាក់ខ្នោះមុនតែប៉ុណ្្នឹងឯងឥឡូវខ្ញុំជួយបញ្យល់លោកអ្នកបងប្អូនអស់គ្នាមើលព្រះសុគ្រីព្រះអង្គថាឲ្យស្រឡាញ់ព្រះជាម្ចាស់ដូច្នេះថ្ងៃនេះយើងមើលពីគ្រឹះមូលដ្ឋាននៃការស្រឡាញ់ព្រះជាម្ចាស់នេះដែលសំខាន់ជាងគេទី1នេះមានន័យយ៉ាងដូចម្ដេចនៅក្នុងទុតិយកថាជំពូកទី6ខទី4ដល់ខទី5គណៈពេលដែលព្រះអង្គបានមានព្រះបន្ទូលទៅកាន់ជនជាតិអ៊ីស្រាអែលឬខ្ញុំអាចនិយាយម្យ៉ាងទៀតថាចេះប្រជារាស្ត្ររបស់ព្រះអង្គដែលព្រះអង្គត្រាស់ហៅពីព្រោះមកដល់ពេលបច្ចុប្បន្ននេះមិនមែនតែជនជាតិអ៊ីស្រាអែលដែលជាប្រជារាស្ត្ររបស់ព្រះអង្គទេប៉ុន្តែអស់អ្នកដែលទទួលជឿលើព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទជាព្រះសង្គ្រោះនិងជាព្រះអម្ចាស់នៅក្នុងជីវិតអ្នកនោះក៏រាប់ថាជាប្រជារាស្ត្ររបស់ព្រះជាម្ចាស់ដែរអាមែនមិនមែនខ្ញុំអ្នករាប់ទេប៉ុន្តែព្រះជាម្ចាស់ព្រះអង្គជាអ្នកដែលរាប់ព្រះអង្គថាអ៊ីស្រាអែលអើយឬខ្ញុំអាចនិយាយទៅកាន់លោកអ្នកបងប្អូនថាអស់អ្នកដែលជឿអើយអស់អ្នកដែលដើរតាមព្រះអង្គអើយចូលស្ដាប់
មានតែព្រះអម្ចាស់ជាព្រះរបស់យើងមួយអង្គត់ដែលពិតជាព្រះអម្ចាស់ខទី5អ្នកត្រូវស្រឡាញ់ព្រះអម្ចាស់ជាព្រះរបស់អ្នកឲ្យអស់ពីចិត្តគំនិតអស់ពីស្មារតីអស់ពីកម្លាំងកាយព្រះអង្គឲ្យយើងស្រឡាញ់ព្រះអង្គពិតព្រះអង្គគឺជាព្រះដ៏ពិតតែមួយអង្គហើយព្រះអង្គឲ្យយើងស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្តគំនិតអស់ពីការរិះគិតអស់ពីស្មារតីអស់ពីការរិះគិតមានន័យថាយើងពិចារណាប៉ុណ្ណាយល់ឃើញប៉ុណ្ណាធ្វើឲ្យអស់ប៉ុណ្ណឹងចេះដឹងប៉ុណ្ណាធ្វើឲ្យអស់ប៉ុណ្ណឹងឲ្យអស់ពីស្មារតីមានន័យថាឆន្ទៈរបស់យើងទោះបីជាយើងចង់ឬមិនចង់ប៉ុន្តែយើងមានឆន្ទៈដ៏ត្រឹមត្រូវហើយឆន្ទៈដ៏ត្រឹមត្រូវនេះនឹងជួយយើងសម្រេចចិត្តដោយពឹងអាងលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ឆន្ទៈដ៏ត្រឹមត្រូវនេះជួយយើងឲ្យរស់នៅមិនឲ្យរបៀបនៃលោកីយ៍នោះព្រះគម្ពីរបានចែងថាកុំឲ្យរបៀបនៃលោកីយ៍ឬកុំឲ្យពិភពនៅខាងក្រៅដែលមិនគប់ប្រហារតីរបស់ព្រះរបៀបរស់នៅរបស់ពួកគេមានឥទ្ធិពលលើជីវិតរបស់អ្នករាល់គ្នាព្រះអង្គបានហាមជនជាតិអ៊ីស្រាអែលខណៈពេលដែលព្រះអង្គបានមានព្រះបន្ទូលថាយើងនឹងប្រគល់ទឹកដីមួយដល់សម្បូរសុបាយដល់អ្នករាល់គ្នាប៉ុន្តែពេលដែលអ្នករាល់គ្នាចូលទៅក្នុងទឹកដីនោះគុំធ្វើកិច្ចការនេះគុំធ្វើកិច្ចការនោះឲ្យសោះប៉ុន្តែព្រះអង្គមានព្រះបន្ទូលច្រើនប៉ុន្តែព្រះអង្គបានរំលឹកប្រាប់ពួកគេថាអ្វីដែលសំខាន់ជាងគេបំផុតគឺបន្តស្រឡាញ់ព្រះអម្ចាស់ជាព្រះរបស់អ្នកពីព្រោះព្រះអង្គមានព្រះបន្ទូលព្រះអង្គដឹងយ៉ាងច្បាស់ថាខណៈពេលដែលព្រះអង្គប្រគល់ដែនដីថ្មីឲ្យពួកគេនឹងរស់នៅដោយសុខសบายជីវភាពរបស់ពួកគេនឹងផ្លាស់ប្រែខណៈពេលដែលយើងទទួលជឿលើព្រះអង្គនឹងមានអ្វីមួយយ៉ាងផ្លាស់ប្រែនៅក្នុងជីវិតរបស់យើងសេចក្តីសង្ឃឹមមានការផ្លាស់ប្រែនៅក្នុងជីវិតរបស់យើងការបាក់ទឹកចិត្តបានបំផ្លាស់បំប្រែឲ្យខ្លាយទៅជាកម្លាំងនៅក្នុងជីវិតរបស់យើងជីវភាពរបស់យើងព្រះអង្គក៏គប់ប្រហារតីផ្លាស់ប្រែប៉ុន្តែនៅពេលដែលការអាក្រក់ទាំងអស់នោះបានផ្លាស់ប្រែខ្លាយទៅជាផលល្អសម្រាប់ជីវិតរបស់យើងហើយព្រះអង្គប្រាប់ថាកុំភ្លេចព្រះអង្គឲ្យសោះជនជាតិអ៊ីស្រាអែលបានផ្លេចព្រះអង្គហើយធ្លាក់ទៅក្នុងទុក្ខវេទនាពេលដែលព្រះអង្គចាប់ផ្ដើមផ្ដល់ពរដល់ពួកគេរងរឿងគេរស់នៅដូចគេដូចឯងដែរគេរស់នៅដោយថ្វាយបង្គំព្រះបោះអ្នកស្រុកដែលព្រះអង្គបញ្ជូនឲ្យទៅនៅខណៈពេលដែលព្រះអង្គប្រាប់ថាកុំឲ្យរស់នៅដូចគេកុំឲ្យធ្វើរបៀបដូចគេតែគេថាត្រូវចូលស្ទឹងតាមបទត្រូវធ្វើម៉េចឲ្យវាដូចគេដូចឯងក្នុងព្រះគម្ពីរបានចែងថាបើទុកឲ្យអ្នករាល់គ្នាចង់ធ្វើដូចគេដូចឯងនេះព្រះអង្គនឹងទុកឲ្យអ្នករាល់គ្នានៅដូចគេដូចឯងមានន័យថាព្រះអង្គដកប្រហោះរបស់ព្រះអង្គចេញព្រះអង្គដកដៃរបស់ព្រះអង្គចេញព្រះអង្គដកអ្វីដែលព្រះអង្គធ្លាប់ធ្វើពីមុនព្រះអង្គការពារពួកគេគ្រប់គ្រងពួកគេមើលថែសារពួកគេព្រះអង្គដកចេញចង់ដឹងមើលតើគេនឹងពឹងអាងទៅលើអ្វីទៀតគេរស់នៅដោយកម្លាំងរបស់ពួកគេផ្ទាល់មានអីខាត់ឡើងជីវិតរបស់ពួកគេមានបញ្ហាក្រោយមកទៀតកូនចៅរបស់ពួកគេមានបញ្ហាដោយសារគេព្យាយាមរស់នៅតាមរបៀបខ្លួនឯងខណៈពេលដែលព្រះអង្គប្រាប់ថាឲ្យស្រឡាញ់ព្រះអង្គឲ្យអស់ពីការរិះគិតអស់ពីចំណេះដឹងបន្ទាប់ពីយើងយល់ដឹងហើយពីព្រះបន្ទូលរបស់ព្រះអង្គហើយយើងត្រូវមានឆន្ទៈមួយយ៉ាងមោះមុតជាទីបំផុតក្នុងព្រះគម្ពីរចែងថាឲ្យអស់ពីស្មារតីឲ្យអស់ពីស្មារតីពាក្យភាសាដើមពាក្យឲ្យអស់ពីស្មារតីនេះគឺ nepse អត់សុំទោស nepse ហើយនៅក្នុងពាក្យ nepse នេះគឺមានន័យថាឲ្យអស់ពីភាពជាមនុស្សឲ្យអស់ពីភាពជាមនុស្សអស់ពីភាពជាមនុស្សនេះគឺមានន័យថាភាពជាមនុស្សជាតិរបស់យើងឆន្ទៈរបស់យើងការសម្រេចចិត្តដោយមោះមុតរបស់យើងសម្រេចចិត្តស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្តគំនិតរបស់យើងហ្មងឲ្យអស់ពីឆន្ទៈឲ្យអស់ពីការសម្រេចចិត្តរបស់យើងហ្មង
ប៉ុន្តែមានពាក្យមួយទៀតដែលសំខាន់ឲ្យអស់ពីកម្លាំងកាយអស់ពីកម្លាំងកាយឬការបកប្រែខ្លះថាឲ្យអស់ពីកម្លាំងអស់ពីកម្លាំងឬអស់ពីកម្លាំងកាយនេះមិនមែនសំដៅទៅលើការដែលយើងប្រើកម្លាំងរបស់យើងដើម្បីយើងលើកអ្វីមួយទេមិនមែនសំដៅទៅលើកម្លាំងបាយទេប៉ុន្តែពាក្យថាកម្លាំងឬក៏កម្លាំងកាយនេះក្នុងភាសាដើមបកប្រែថាមអឌីមអឌីនេះគឺមានន័យថាឲ្យអស់ពីវីរៈភាពឲ្យអស់ពីវីរៈភាពរបស់យើងឬនិយាយម៉ាត់ឲ្យខ្លីថាឲ្យអស់ពីភាពក្លាហានរបស់យើងពាក្យនេះក៏មានន័យថាយ៉ាងខ្លាំងក្លាស្រឡាញ់ព្រះអង្គយ៉ាងខ្លាំងក្លាមិនស្រឡាញ់ធម្មតាណាស្រឡាញ់ព្រះអង្គយ៉ាងខ្លាំងក្លាសូមប្រាប់គ្នាទៅវិញទៅមកថាស្រឡាញ់ព្រះអង្គយ៉ាងខ្លាំងក្លាពាក្យនេះមានន័យចេះមួយទៀតទាំងស្រុងស្រឡាញ់ព្រះអង្គទាំងស្រុងពាក្យនេះក៏មានន័យទៀតថាស្រឡាញ់ព្រះអង្គមកសន្ទុះឬក៏មកល្បឿនមានន័យថាឧទាហរណ៍ឆ្កែខាំពេលដែលឆ្កែខាំយើងធ្វើម៉េចបាទយើងរត់អ្នកខ្លះថាឆ្កែខាំដល់ស្ងៀមប៉ុន្តែដល់ពេលឆ្កែរកខាំមែនទែនអត់មាននៅស្ងៀមទេបើឆ្កែអត់ទាន់ខាំនៅស្ងៀមតែបើឆ្កែរកខាំហើយគឺយើងប្រឹងមកសន្ទុះរបស់យើងហ្មងមកសន្ទុះរបស់យើងគឺយើងរត់មកចាស់ដៃហ្មងនឹងមានន័យថាយើងស្រឡាញ់ព្រះអង្គមកទំហឹងស្រឡាញ់ព្រះអង្គទាំងស្រុងស្រឡាញ់ព្រះអង្គឲ្យអស់ពីវីរៈភាពឲ្យអស់ពីភាពក្លាហានស្រឡាញ់ព្រះអង្គដោយអត់កំសាកស្រឡាញ់ព្រះអង្គដោយវីរៈភាពស្រឡាញ់ព្រះអង្គដោយមកទំហឹងស្រឡាញ់ព្រះអង្គមកទាំងស្រុងភាសាក្រិចមកទាំងស្រុងនេះគឺសំដៅលើអ្វីទាំងអស់ដែលយើងមានស្អីក៏ដោយដែលយើងមានយើងស្រឡាញ់ព្រះអង្គទាំងអស់យើងបញ្ជាក់ទៅកាន់ព្រះអង្គថាយើងស្រឡាញ់ព្រះអង្គទាំងអស់ព្រះបាទដាវីតគាត់ស្រឡាញ់ព្រះអង្គគាត់ស្រឡាញ់ទាំងអស់ស្អីក៏ដោយដែលគាត់មានស្អីក៏ដោយឲ្យតែព្រះអង្គប្រើគាត់ធ្វើឲ្យតែព្រះអង្គប្រាប់គាត់ធ្វើមានកិច្ចការមួយចំនួនព្រះអង្គមិននឹងប្រាប់ផងគាត់ធ្វើហើយគាត់ធ្វើមកទាំងស្រុងគាត់ធ្វើមកទាំងអស់គាត់ថ្វាយទៅព្រះអង្គទាំងអស់គាត់ស្រឡាញ់ព្រះអង្គទាំងស្រុងដូច្នេះនៅពេលដែលយើងឮក្រឹតវិន័យរបស់ព្រះជាម្ចាស់ថាព្រះអង្គឲ្យយើងស្រឡាញ់ព្រះអង្គឲ្យអស់ពីគំនិតឲ្យអស់ពីការរិះគិតរបស់យើងទៅលើព្រះបន្ទូលព្រះអង្គប្រៀបធៀបជាមួយនឹងស្ថានភាពបន្ទាប់មកយើងសម្រេចចិត្តដោយឆន្ទៈមោះមុតរបស់យើងដើម្បីធ្វើហើយយើងធ្វើទាំងស្រុងយើងធ្វើមកទំហឹងអាមែនសូមប្រាប់គ្នាទៅវិញមកថាខ្ញុំស្រឡាញ់ព្រះអង្គមកទំហឹងពាក្យភាសាដើមអត់បានបកប្រែមកទំហឹងទេប៉ុន្តែខ្ញុំមើលនិយមន័យទៅខ្ញុំមើលទៅខ្ញុំថាទេស្រឡាញ់ព្រះអង្គនេះគឺស្រឡាញ់មកចាស់ដៃហ្មងស្រឡាញ់ព្រះអង្គទាំងស្រុងស្រឡាញ់ព្រះអង្គយ៉ាងខ្លាំងក្លាស្រឡាញ់ព្រះអង្គមកល្បឿនរបស់យើងមកទំហឹងរបស់យើងស្រឡាញ់ព្រះអង្គដោយវីរៈភាពរបស់យើងដោយភាពក្លាហានរបស់យើងដោយកម្លាំងចេញពីខាងក្នុងនៃជំរៅដួងចិត្តរបស់យើងផ្ទាល់ថាប្រសិនបើខ្ញុំឃើញព្រះបន្ទូលព្រះអង្គចែងថាអញ្ចឹងខ្ញុំជ្រើសរើសធ្វើអញ្ចឹងហើយខ្ញុំធ្វើទាំងអស់នៅពេលដែលព្រះអង្គមានព្រះបន្ទូលថាស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្តគំនិតអស់ពីកម្លាំងកាយអស់ពីស្មារតីនេះស្អីគេជាសញ្ញាយើងធ្វើយ៉ាងម៉េចដឹងថាយើងពិតជាស្រឡាញ់ព្រះអង្គព្រះអង្គប្រាប់ថាយើងស្រឡាញ់ព្រះអង្គឬមួយក៏យើងថាអូព្រះអង្គកូនស្រឡាញ់ព្រះអង្គហើយព្រះអង្គខ្ញុំម្ចាស់ស្រឡាញ់ព្រះអង្គហើយព្រះអង្គទូបង្គំស្រឡាញ់ព្រះអង្គហើយយើងខ្ញុំស្រឡាញ់ព្រះអង្គហើយពីជំរៅដួងចិត្តថ្ងៃអាទិត្យឡើងខ្ញុំថ្វាយអង្គមព្រះអង្គនៅផ្ទះពេលល្ងាចក៏ខ្ញុំថ្វាយអង្គមព្រះអង្គមិនមែនសំដៅលើប៉ុណ្ណឹងទេប៉ុន្តែស្រឡាញ់ព្រះជាម្ចាស់ឲ្យអស់ពីគំនិតឲ្យអស់ពីស្មារតីឲ្យអស់ពីកម្លាំងរបស់យើងនោះគឺមានន័យថារបៀបរស់នៅជីវិតរបស់យើង
គឺស្រឡាញ់ព្រះអង្គរបៀបរស់នៅជីវិតរបស់យើងគឺពឹងអាងលើព្រះបន្ទូលរបស់ព្រះជាម្ចាស់តើយើងពឹងអាងលើព្រះបន្ទូលដោយរបៀបម៉េចព្រះអង្គឲ្យយើងស្រឡាញ់ព្រះអង្គដោយរបៀបម៉េចខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលព្រះគម្ពីរតិចព្រះអង្គទុកព្រះអង្គបានប្រាប់យើងថានេះជារបៀបស្រឡាញ់ព្រះអង្គទុតិយកថាជំពូកទី6ខទី6និងខទី7ព្រះអង្គប្រាប់យើងថាមិញខទី5ថាឲ្យស្រឡាញ់ព្រះអង្គឲ្យខទី4និងខទី5ថាស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្តគំនិតអស់ពីស្មារតីអស់ពីកម្លាំងកាយនឹងគឺជាបទបញ្ជាទី1ដែលសំខាន់ជាងគេបំផុតបន្ទាប់មកព្រះអង្គប្រាប់ថាចេះដើម្បីបញ្ជាក់ខខាងលើមិញដើម្បីបញ្ជាក់ពាក្យមិញតើយើងត្រូវធ្វើម៉េចត្រូវទុកឲ្យព្រះបន្ទូលដែលខ្ញុំប្រគល់ដល់អ្នករាល់គ្នានៅថ្ងៃនេះដកជាប់នៅក្នុងចិត្តរបស់អ្នករាល់គ្នាជានិច្ចឲ្យព្រះបន្ទូលរបស់ព្រះអង្គដកជាប់នៅក្នុងដួងចិត្តរបស់យើងផ្ទាល់អត់ឲ្យព្រះបន្ទូលព្រះអង្គចេញពីចិត្តរបស់យើងប៉ុន្តែកុំឲ្យយល់ច្រឡំលោកគ្រូខ្ញុំនៅជឿព្រះអង្គសពថ្ងៃលោកគ្រូខ្ញុំនៅតែជាគ្រឹះបោសាត់ខ្ញុំស្រឡាញ់ព្រះអង្គថ្មីត្បិតតែខ្ញុំមិនបានបម្រើព្រះអង្គថ្មីត្បិតតែខ្ញុំមិនបានរស់នៅជាតំណាងរបស់ព្រះអង្គថ្មីត្បិតតែខ្ញុំមិនបានរស់នៅជាបន្ទាល់របស់ព្រះអង្គថ្មីត្បិតតែខ្ញុំមិនធ្វើស្អីទាំងអស់តែខ្ញុំនៅតែជាស្រឡាញ់នៅតែជាអ្នកស្រឡាញ់ព្រះអង្គដែរខ្ញុំមានព្រះអង្គនៅក្នុងចិត្តរបស់ខ្ញុំលោកអ្នកបងប្អូនដឹងនឹងមានន័យថាម៉េចទេមានន័យថាយើងយកព្រះបន្ទូលរបស់ព្រះអង្គហើយយើងធ្វើតាមព្រះអង្គតាមរយៈយកព្រះបន្ទូលព្រះអង្គមកទុកក្នុងចិត្តបន្ទាប់ពីយើងបានព្រះបន្ទូលព្រះអង្គយើងស្គាល់ព្រះបន្ទូលព្រះអង្គដាក់ក្នុងចិត្តហើយយកបិទវាក្រាំងចាក់សោគ្រប់ជាប់អានឹងគឺមានន័យថាយើងចាប់ចម្រិតព្រះបន្ទូលរបស់ព្រះអង្គមិនឲ្យព្រះបន្ទូលព្រះអង្គរស់នៅក្នុងជីវិតរបស់យើងទេយើងគាត់យកព្រះបន្ទូលព្រះអង្គទុកក្នុងចិត្តនឹងមិនមែនជាអ្វីដែលព្រះអង្គមានព្រះបន្ទូលហើយនឹងគឺជាកិច្ចការមួយចំនួនដែលមនុស្សមួយចំនួនយល់ច្រឡំតែប៉ុណ្ណោះនេះមិនមែនជារបៀបរបស់ព្រះជាម្ចាស់អ្វីដែលនៅក្នុងចិត្តរបស់យើងក្នុងព្រះគម្ពីរចែងថាដល់ពិតប្រាកដអ្វីដែលនៅក្នុងចិត្តរបស់យើងវានឹងហូរចេញតាមរយៈមាត់របស់យើងវិញអ្វីដែលនៅក្នុងចិត្តរបស់យើងនឹងហូរជ្រាបចូលក្នុងជីវិតរបស់យើងហើយទង្វើសកម្មភាពរបស់យើងគឺចេញមកតែម្ដងសបញ្ជាក់អំពីអ្វីដែលនៅក្នុងចិត្តរបស់យើងពេលខ្លះកុំមើលឬក៏កុំស្ដាប់តែពាក្យដែលគេនិយាយស្ដាប់អ្វីដែលមាននៅក្នុងជីវិតរបស់ពួកគេផ្ទាល់អ្វីដែលឃើញសម្ដែងចេញផ្ទាល់យើងអាចដឹងថាអ្វីដែលមាននៅក្នុងចិត្តព្រះអង្គគាត់ប្រហារទៅឲ្យព្រះបន្ទូលរបស់ព្រះអង្គคลายទៅជាម្ចាស់ចិត្តរបស់យើងផ្ទាល់ព្រះបន្ទូលព្រះអង្គនៅក្នុងចិត្តមិនមែនមានន័យថាខ្ញុំទុកព្រះអង្គក្នុងចិត្តមានក្នុងចិត្តមិនមែនទេមិនមានន័យដូចអ្វីយើងគិតទេឬក៏មិនមែនមានន័យដូចអ្វីដែលយើងឲ្យនិយមន័យដែរយើងត្រូវមើលនិយមន័យរបស់ព្រះអង្គអ្វីដែលមាននៅក្នុងចិត្តរបស់យើងវានឹងហូរហៀរចេញមកខាងក្រៅតាមរយៈពាក្យសម្ដីតាមរយៈសកម្មភាពផ្សេងផ្សេងព្រះអង្គបានប្រាប់យើងថាឲ្យយើងទុកឲ្យយើងដកនៅព្រះបន្ទូលព្រះអង្គអនុញ្ញាតឲ្យព្រះបន្ទូលព្រះអង្គដកជាប់ដកជាប់គឺមានន័យថាដានគឺមានន័យថាអត់អាចយកចេញវិញបានចូលបង្រៀនកូនចៅរបស់អ្នកអំពីព្រះបន្ទូលនេះគឺត្រូវនិយាយឲ្យវាស្ដាប់ពេលអ្នកនៅផ្ទះពេលធ្វើការពេលចូលដំណេកនិងក្រោកពីដំណេកព្រះអង្គឲ្យយើងស្រឡាញ់ព្រះអង្គអស់ពីចិត្តគំនិតអស់ពីកម្លាំងអស់ពីស្មារតីមានន័យថាជីវិតរបស់យើងផ្ទាល់យើងមានព្រះបន្ទូលព្រះអង្គនៅក្នុងចិត្តព្រះបន្ទូលព្រះអង្គនឹងហូរចេញតាមពាក្យរបស់យើងព្រះបន្ទូលរបស់ព្រះអង្គនឹងហូរចេញតាមរយៈសកម្មភាពរបស់យើង
នឹងគឺជាបន្ទាល់នឹងគឺជាអ្វីដែលព្រះអង្គគាត់ប្រហារតីអ្នកដែលស្រឡាញ់ព្រះអង្គអស់ពីចិត្តគំនិតអស់ពីស្មារតីអស់ពីកម្លាំងក៏ជាមនុស្សដែលអនុញ្ញាតឲ្យព្រះបន្ទូលព្រះអង្គហូរចេញពីជីវិតរបស់ពួកគេផ្ទាល់ទៅកាន់ក្រុមគ្រួសាររបស់ពួកគេទៅកាន់អ្នកណាទៅកាន់កូនរបស់ពួកគេដែរលោកអ្នកបងប្អូននៅទីនេះប្រមាណអ្នកដែលមានកូនឬចៅបាទសូមលើកដៃបាទថ្ងៃនេះខ្ញុំមានដំណឹងមួយគឺជាទស្សនវិទីរបស់លោកអ្នកបងប្អូនទាំងអស់គ្នាជាអ្នកនាំព្រះបន្ទូលទៅកាន់កូនកូនឬក៏ចៅរបស់លោកអ្នកបងប្អូនទាំងអស់គ្នាអាមែនយើងអរគុណទៅដល់លោកគ្រូអ្នកគ្រូកុមាររបស់យើងនៅខាងលើដែលជួយបង្រៀនបន្ថែមប៉ុន្តែពួកគាត់មិនមែនជាអ្នកដែលទទួលខុសត្រូវលើជីវិតរបស់កូនកូនរបស់លោកអ្នកបងប្អូនទាំងអស់គ្នាទេពួកគាត់ជាអ្នកដែលចូលរួមចំណែកប្រើប្រាស់ព្រះអំណោយទានដើម្បីបង្រៀនបន្ថែមប៉ុន្តែជាទំនួលខុសត្រូវរបស់លោកអ្នកបងប្អូនទាំងអស់គ្នាជួយឲ្យកូនរបស់លោកអ្នកបងប្អូនរបស់ទាំងអស់គ្នាយល់ពីព្រះបន្ទូលរបស់ព្រះអង្គនៅពេលដែលកូនលោកអ្នកបងប្អូននៅផ្ទះឥរិយាបថនៅផ្ទះសកម្មភាពនៅក្នុងក្រុមគ្រួសាររបៀបឆ្លើយតបនៅក្នុងក្រុមគ្រួសារអរិយាបទផ្ទាល់អាចកັບអកិរិយាផ្ទាល់ឲ្យស្របតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅពេលដែលកូនលោកអ្នកបងប្អូនធ្វើដំណើរលោកអ្នកបងប្អូនត្រូវមានទួនាទីជាអ្នកដែលអប់រំបង្រៀនកូនលោកអ្នកបងប្អូនថានៅពេលដែលចេញទៅខាងក្រៅមានលក្ខណៈវិបម៉េចពេលដែលយើងប្រស្រ័យតាក់ទងជាមួយនឹងអ្នកដទៃត្រូវធ្វើយ៉ាងម៉េចពេលដែលអ្នកដទៃធ្វើអ្វីមួយយ៉ាងឬក៏ប្រព្រឹត្តអ្វីមួយយ៉ាងខុសពីព្រះបន្ទូលរបស់ព្រះជាម្ចាស់លោកអ្នកបងប្អូនជាអ្នកដែលមានទួនាទីអប់រំព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីឲ្យកូនលោកអ្នកបងប្អូនរស់នៅស្របតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅពេលកូនលោកអ្នកបងប្អូនចូលគេងនៅពេលត្រឡប់មកវិញនៅពេលដែលក្រោកពីដំណេកគឺនៅថ្ងៃបន្ទាប់រំលឹកពីព្រះបន្ទូលរំលឹកពីរបៀបរស់នៅដែលព្រះអង្គគាត់ប្រហារតីឲ្យយើងរស់នៅទៅកាន់កូនកូនរបស់លោកអ្នកបងប្អូនទាំងអស់គ្នាអាមែនកាន់ព្រះគម្ពីរសុភាសិតជំពូកទី22ខទី6បានចែងយ៉ាងដូចនេះចូលអប់រំកូនក្មេងឲ្យមានទម្លាប់ល្អតាំងពីតូចគេនឹងរក្សាទម្លាប់នេះរហូតដល់ចាស់ឬយើងអាចបកប្រែខនេះមួយយ៉ាងទៀតថាចេះចូលបង្ហាត់កូនក្មេងឲ្យប្រព្រឹត្តតាមផ្លូវដែលគួរប្រព្រឹត្តនោះវានឹងមិនលះបង់ផ្លូវនោះដល់រាបដល់ចាស់មានន័យថាយើងត្រូវបង្រៀនក្មេងបង្រៀនកូនរបស់យើងពីរបៀបដែលគួរប្រព្រឹត្តមិនមែនរបៀបដែលលោកអ្នកបងប្អូនចង់ឲ្យប្រព្រឹត្តរបៀបដែលលោកអ្នកបងប្អូនចង់ឲ្យប្រព្រឹត្តគួរតែជារបៀបដែលព្រះអង្គគាត់បតីឲ្យប្រព្រឹត្តព្រះអង្គគាត់បតីឲ្យយើងមើលរបៀបរបស់ព្រះអង្គថាផ្លូវនឹងគួរធ្វើអញ្ចឹងនឹងជារបៀបដែលត្រឹមត្រូវយើងត្រូវបរៀនកូនយើងឲ្យរស់នៅតាមរបៀបហ្នឹងនោះព្រះពីបានចែងថាប្រសិនបើយើងបង្រៀនកូនយើងតាមរបៀបហ្នឹងពីក្មេងរហូតដល់ចាស់គេនឹងរក្សារបៀបដែលគួរប្រព្រឹត្តនោះដូច្នេះឥទ្ធិពលរបស់លោកអ្នកបងប្អូននៅក្នុងការបង្រៀនកូនចៅរបស់លោកអ្នកបងប្អូនគឺមានប្រសិទ្ធភាពពីព្រោះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយបើព្រះអង្គជាអ្នកដែលបញ្ជាបើព្រះអង្គជាអ្នកដែលប្រាប់ថានេះជារបៀបដែលយើងអាចប្រាប់ទៅកាន់ព្រះអង្គនេះជារបៀបដែលយើងអាចប្រាប់ទៅកាន់ក្រុមគ្រួសាររបស់យើងថាខ្ញុំរស់នៅដោយស្រឡាញ់ព្រះជាម្ចាស់ជាលេខ1ជាទី1នៅក្នុងជីវិតរបស់ខ្ញុំខ្ញុំស្រឡាញ់ព្រះអង្គអស់ពីគំនិតរបស់ខ្ញុំសូម្បីតែទង្វើប្រចាំថ្ងៃរបស់ខ្ញុំទង្វើប្រចាំថ្ងៃរបស់កូនរបស់ខ្ញុំក៏ខ្ញុំបង្រៀនរបៀបរស់នៅស្របតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែរយើងស្រឡាញ់ព្រះអង្គយើងរស់នៅដោយពឹងអាងលើព្រះបន្ទូលព្រះអង្គអនុញ្ញាតឲ្យព្រះបន្ទូលព្រះអង្គដកនៅក្នុងចិត្តរបស់យើងជ្រាបចេញពីជីវិតរបស់យើងឲ្យអស់ពីកម្លាំងកាយចិត្តពាក្យថាបរៀនកូនឲ្យនិយាយឲ្យវាស្ដាប់នៅផ្ទះនៅគេង
ពេលធ្វើដំណើរពេលអីនេះមិនមែនមានន័យថាអូចឹងខ្ញុំត្រូវចាក់មេរៀនឲ្យស្ដាប់ចឹងល្អហើយចឹងខ្ញុំចូលទៅក្នុងពេករបស់លោកគ្រូខ្ញុំចាក់មេរៀនឲ្យកូនខ្ញុំស្ដាប់ឲ្យមួយថ្ងៃទល់ល្ងាចហ្មងលោកអ្នកបងប្អូនហ៊ានធ្វើចឹងកូនលោកអ្នកបងប្អូនគ្រាន់តែឮសំឡេងខ្ញុំអាលាក់ស៊ីបណ្ដោយមែនទេបងរៀនពីរបៀបរស់នៅគ្រប់បែបយ៉ាងគ្រប់ស្ថានភាពនៅក្នុងជីវិតទាំងអស់អាមែនទុតិយកថាចំពុកទី6ខទី8និងខទី9ចែងថាត្រូវចងចាំព្រះបន្ទូលនេះជាសញ្ញាជាប់នឹងដៃហើយដាក់នៅលើថ្ងាសរបស់អ្នកចូលសរសេរលើក្របទ្វារផ្ទះនិងខ្លោងទ្វារក្រុងរបស់អ្នកអ្នកដែលស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្តគំនិតអស់ពីស្មារតីនិងអស់ពីកម្លាំងរក្សាព្រះបន្ទូលព្រះអង្គនៅគ្រប់កន្លែងទាំងអស់ព្រះអង្គឲ្យយើងនឹកចាំព្រះអង្គបញ្ជាក់យើងពីកន្លែងមួយទៅកន្លែងមួយពីកន្លែងមួយទៅកន្លែងមួយឲ្យយើងនឹកចាំពីព្រះបន្ទូលព្រះអង្គដែលជារបៀបរបស់ព្រះអង្គគ្រប់ទីកន្លែងខ្ញុំចង់លោកអ្នកបងប្អូនស្ដាប់ព្រះបន្ទូលព្រះអង្គចង់ជាសញ្ញានៅលើដៃឲ្យដាក់មានន័យថាសូមបីតែធ្វើអីក៏ដោយគ្រឿងអលង្ការក៏ដោយតបតែក៏ដោយគ្រាន់តែកលេចមើលរំលឹកឃើញខកពីរំលឹកឃើញព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យយើងចង់នៅលើថ្ងាសរបស់យើងដាក់លើថ្ងាសរបស់យើងសូមបីស្អីយើងឌីហ្សាញយើងរចនាយើងកលេចមើលយើងឃើញលោកអ្នកបងប្អូននឹងមានន័យថាចេះពេលខ្លះយើងអត់មានអ្វីរចនាយើងមានអ្វីយើងមកចងទេប៉ុន្តែទង្វើដែលយើងប្រព្រឹត្តគេគ្រាន់តែឃើញទង្វើដែលយើងប្រព្រឹត្តគេដឹងថាអូគាត់ប្រព្រឹត្តស្របតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅពេលដែលគេឃើញទង្វើដែលយើងប្រព្រឹត្តគេមើលមកកាន់មុខរបស់យើងគេដឹងថាអ្នកនោះជាមនុស្សដែលមានលក្ខណៈខុសពីអ្នកដទៃដោយសារគាត់ពឹងអាងលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ជីវិតរបស់គាត់ពោពេញទៅដោយសេចក្តីស្រឡាញ់ជីវិតរបស់គាត់ជ្រើសរើសអ្វីដែលត្រឹមត្រូវអ្វីដែលល្អអ្វីដែលគាត់ប្រហារតីព្រះជាម្ចាស់គេក៏លេចមើលកាន់ជីវិតរបស់យើងគេឃើញមានន័យថាប្រៀបបីដូចជាយើងចងអ្វីមួយនៅលើថ្ងាសរបស់យើងគេក៏លេចមើលគេឃើញពេលខ្លះអ្វីដែលយើងចងលើថ្ងាសរបស់យើងយើងមើលខ្លួនឯងអត់ឃើញទេប៉ុន្តែគេមើលឃើញទង្វើរបស់យើងដែលយើងប្រព្រឹត្តដៃរបស់យើងក្នុងព្រះពិចាយណាឲ្យយើងចងជាសញ្ញានៅលើដៃរបស់យើងព្រះបន្ទូលព្រះអង្គចងជាសញ្ញាមានន័យថាសកម្មភាពដែលយើងប្រព្រឹត្តទាំងប្រមាណនៅខាងក្រៅគេមើលឃើញគេដឹងថាយើងជាមនុស្សដែលគោរពកោតខ្លាចព្រះជាម្ចាស់ខងពីនេះបានចែងថាឲ្យចូលសរសេរនៅលើក្របទ្វារជីវិតរស់នៅរបស់យើងដោយពឹងអាងលើព្រះបន្ទូលព្រះអង្គដកជាប់ក្នុងដួងចិត្តរបស់យើងប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គប្រកបដោយការពិចារណាប្រកបដោយឆន្ទៈធ្វើកិច្ចការដែលព្រះអង្គប្រាប់ឲ្យធ្វើអស់ពីកម្លាំងចិត្តរបស់យើងអស់ពីភាពអស់ពីវិរៈភាពរបស់យើងធ្វើដោយខ្លាំងក្លាធ្វើទាំងស្រុងក្នុងព្រះពីបានចែងថាឲ្យព្រះទូព្រះអង្គនៅលើក្របទ្វារផ្ទះរបស់យើងមានន័យថាចេះពេលលោកអ្នកបងប្អូនចូលក្នុងផ្ទះពេលលោកអ្នកបងប្អូនចូលក្នុងក្រុមគ្រួសារលោកអ្នកបងប្អូនលោកអ្នកបងប្អូនក៏ត្រូវរស់នៅជាអ្នកដែលស្រឡាញ់ព្រះជាម្ចាស់នៅក្នុងក្រុមគ្រួសាររបស់លោកអ្នកបងប្អូនដែរកុំឲ្យយើងរស់នៅជីវិតមួយថាអូនេះជីវិតខ្ញុំទៅក្រុមជំនុំជីវិតខ្ញុំស្ដាប់តាមព្រះបន្ទូលព្រះជីវិតខ្ញុំនៅផ្ទះអាហ្នឹងជីវិតឯកជនរបស់ខ្ញុំណាព្រះបន្ទូលព្រះអង្គទុកម្ល៉េះអត់ទេព្រះអង្គថានៅក្នុងក្រុមគ្រួសាររបស់យើងត្រូវមានលក្ខណៈរបស់ព្រះអង្គតាមរយៈជីវិតរបស់យើងនៅខ្លោងទ្វារក្រុងរបស់អ្នកឲ្យមានព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្លោងទ្វារក្រុងសំដៅទៅលើកន្លែងធ្វើពាណិជ្ជកម្មសម័យនោះក្រុងគឺជាកន្លែងធ្វើពាណិជ្ជកម្មកន្លែងរកស៊ីកន្លែងប្រកបរបរព្រះអង្គគាត់ប្រហាទៅឲ្យលោកអ្នកបងប្អូនស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្តអស់ពីស្មារតី
អស់ពីកម្លាំងលោកអ្នកបងប្អូននៅកន្លែងដែលលោកអ្នកបងប្អូនប្រកបរបរនៅកន្លែងដែលលោកអ្នកបងប្អូនរកស៊ីនៅកន្លែងដែលលោកអ្នកបងប្អូនធ្វើការការិយាល័យរបស់លោកអ្នកបងប្អូននៅបរោរបស់លោកអ្នកបងប្អូនព្រះអង្គក៏ប្រហារទៅឲ្យយើងបង្ហាញព្រះបន្ទូលព្រះអង្គចេញពីចិត្តរបស់យើងដែលយើងត្រូវដកទុកនៅក្នុងចិត្តនៅពេលដែលយើងប្រព្រឹត្តគេនឹងឃើញនៅកន្លែងណាខ្លះពេលយើងធ្វើដំណើរពេលដែលយើងចេញទៅខាងក្រៅពេលដែលយើងនៅក្នុងផ្ទះពេលដែលយើងទៅដល់កន្លែងធ្វើការនៅពេលយើងទៅដល់សាលារៀនគ្រប់ទីកន្លែងទាំងអស់ដែលយើងទៅព្រះអង្គមានព្រះបន្ទូលថាត្រូវស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្តគំនិតឲ្យអស់ពីស្មារតីហើយឲ្យអស់ពីកម្លាំងរបស់យើងផ្ទាល់ឲ្យអស់ពីប្រាជ្ញារបស់យើងផ្ទាល់ឲ្យអស់ពីភាពទាំងស្រុងរបស់យើងពីវីរៈភាពរបស់យើងផ្ទាល់ព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំរស់នៅតាមរបៀបនេះឯងក្នុងម៉ាថាយជំពូក4ខ4បានចែងថាចេះប៉ុន្តែព្រះយេស៊ូវបានមានព្រះបន្ទូលទៅវិញថាក្នុងគម្ពីរក៏ចែងមានចែងមកថាមនុស្សមិនមែនរស់ដោយសារតែអាហារប៉ុណ្ណោះទេគឺរស់ដោយសារគ្រប់ព្រះបន្ទូលដែលចេញពីព្រះអស់របស់ព្រះជាម្ចាស់ដែរដូច្នេះសូមស្ដាប់ការដែលព្រះអង្គមានព្រះបន្ទូលថាឲ្យស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្តគំនិតអស់ពីស្មារតីអស់ពីកម្លាំងកាយនេះត្រូវទុកព្រះបន្ទូលព្រះអង្គនៅក្នុងជីវិតរបស់យើងនេះមិនមែនយើងប្រព្រឹត្តយ៉ាងដូច្នេះដើម្បីគ្រាន់តែប្រយោជន៍របស់ព្រះអង្គដើម្បីគ្រាន់តែប្រយោជន៍ទៅលើព្រះកិត្តិនាមរបស់ព្រះអង្គមិនមែនទេសូមលោកអ្នកបងប្អូនស្ដាប់ប៉ុន្តែដើម្បីប្រយោជន៍របស់លោកអ្នកបងប្អូនផ្ទាល់ដើម្បីប្រយោជន៍ដល់ក្រុមគ្រួសាររបស់លោកអ្នកបងប្អូនផ្ទាល់ដើម្បីប្រយោជន៍ទៅដល់កន្លែងការងារមុខរបររបស់លោកអ្នកបងប្អូនផ្ទាល់ពីព្រោះព្រះអង្គមានព្រះបន្ទូលថាមនុស្សមិនមែនរស់ដោយសារតែអាហារប៉ុណ្ណោះទេប៉ុន្តែគ្រប់ទាំងព្រះបន្ទូលដែលចេញពីព្រះអស់របស់ព្រះជាម្ចាស់មានន័យថាភាពជាមនុស្សរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំជីវៈជាមនុស្សរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំយើងរូបកាយយើងពឹងអាងអាហារប៉ុន្តែជីវិតរបស់យើងពឹងអាងលើព្រះបន្ទូលរបស់ព្រះជាម្ចាស់គ្រប់ទាំងព្រះបន្ទូលដែលចេញពីព្រះអស់របស់ព្រះជាម្ចាស់នៅក្នុងកូឡូសជំពូកទី3ខទី16បានចែងថាសូមឲ្យព្រះបន្ទូលរបស់ព្រះគ្រីស្ទសន្ធិដ្ឋនៅក្នុងបងប្អូនយ៉ាងបរិបូរណ៍ឲ្យព្រះបន្ទូលរបស់ព្រះគ្រីស្ទលោកប៉ូលគាត់និយាយទៅកាន់បងប្អូននៅក្នុងទីក្រុងកូឡូសថាឲ្យព្រះបន្ទូលរបស់ព្រះគ្រីស្ទឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់សន្ធិដ្ឋនៅក្នុងជីវិតរបស់បងប្អូនយ៉ាងបរិបូរណ៍មានន័យថាជីវិតរបស់យើងធ្វើអីក៏ដោយកាលណាបរិបូរណ៍មានន័យថាម៉េចវាហូរហៀរវាចេញមកពីខាងក្រៅចេញពីក្នុងហូរចេញពីខាងក្នុងមកខាងក្រៅយើងរស់នៅយើងប្រព្រឹត្តស្របតាមព្រះបន្ទូលរបស់ព្រះគ្រីស្ទចូលព្រៀនប្រដៅនឹងដាស់តឿនគ្នាទៅវិញទៅមកដោយប្រាជ្ញាគ្រប់យ៉ាងចូលអស់ព្រះគុណព្រះជាម្ចាស់ក្នុងចិត្តនឹងប្រើទំនុកដំកើងទាំងបទសរសើរនិងបទចម្រៀងមកពីព្រះវិញ្ញាណឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់បានបំពេញយ៉ាងហូរហៀរនៅក្នុងជីវិតលោកអ្នកបងប្អូនហើយនឹងខ្ញុំសូមអានម្ដងទៀតយ៉ូហានជំពូក8ខ31ខ្ញុំសូមអានខទី32ដែរដើម្បីរំលឹកលោកអ្នកបងប្អូនហើយនឹងខ្ញុំពេលនោះព្រះយេស៊ូវបានមានព្រះបន្ទូលទៅកាន់ជនជាតិយូដាដែលជឿលើព្រះអង្គថាប្រសិនបើអ្នករាល់គ្នាស្ថិតនៅជាប់នឹងពាក្យរបស់ខ្ញុំអ្នករាល់គ្នាពិតជាសិស្សរបស់ខ្ញុំមែនសូមស្ដាប់ហេតុអីបានជាព្រះអង្គឲ្យពាក្យរបស់ព្រះអង្គជាប់នៅក្នុងចិត្តរបស់យើងហេតុអីបានជាព្រះជាម្ចាស់ក៏ប្រហារតីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំមានព្រះបន្ទូលរបស់ព្រះអង្គត្រូវអនុញ្ញាតឲ្យព្រះបន្ទូលព្រះអង្គដកនៅក្នុងចិត្តរបស់យើង
ត្រូវឲ្យព្រះបន្ទូលរបស់ព្រះអង្គបានលឺទៅដល់កូនរបស់យើងត្រូវបានព្រះបន្ទូលឲ្យទៅសូមឲ្យព្រះបន្ទូលរបស់ព្រះអង្គនៅលើក្របទ្វារនៅក្នុងក្រុមគ្រួសាររបស់យើងនៅលើខ្លោងទ្វារទីក្រុងរបស់យើងនៅលើខ្លោងទ្វារការិយាល័យរបស់យើងនៅលើខ្លោងទ្វារក្រុមហ៊ុនរបស់យើងមិនមែនគ្រាន់តែសំដៅលើពាក្យដែលត្រូវសរសេរប៉ុន្តែសំដៅទៅលើរបៀបរស់នៅរបស់ព្រះអង្គនៅកន្លែងនោះឯងអាមែនហើយនេះគឺជាមូលហេតុអ្នករាល់គ្នានឹងស្គាល់សេចក្តីពិតប្រសិនបើយើងអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គដកជាប់នៅក្នុងជីវិតរបស់យើងប្រសិនបើយើងរស់នៅដោយស្របតាមព្រះបន្ទូលព្រះអង្គនៅក្នុងគ្រប់កាលៈទេសៈមិនថាដេកដើរអង្គុយធ្វើការមុខរបរនៅផ្ទះនៅតាណាតណៃជីវិតរបស់យើងរស់នៅដោយពឹងអាងលើព្រះបន្ទូលព្រះអង្គស្របតាមព្រះបន្ទូលព្រះអង្គហើយមានការដែលអនុវត្តដោយចេញពីឆន្ទៈនៃជីវិតរបស់យើងផ្ទាល់នោះអ្នករាល់គ្នាពិតជាមានសុំទោសប្រសអ្នករាល់គ្នានឹងស្គាល់សេចក្តីពិតហើយសេចក្តីពិតនឹងរំដោះអ្នករាល់គ្នាឲ្យមានសេរីភាពព្រះបន្ទូលរបស់ព្រះជាម្ចាស់នឹងចំអែតជីវិតរបស់លោកអ្នកបងប្អូនទាំងអស់គ្នាព្រះបន្ទូលរបស់ព្រះជាម្ចាស់នឹងធ្វើឲ្យលោកអ្នកបងប្អូនមានសេរីភាពព្រះអង្គមានព្រះបន្ទូលថាប្រសិនបើយើងធ្វើយ៉ាងដូច្នេះយើងនឹងស្គាល់សេចក្តីពិតប្រសិនបើយើងរស់នៅដោយពឹងអាងលើព្រះបន្ទូលរបស់ព្រះអង្គប្រសិនបើយើងអនុញ្ញាតឲ្យព្រះបន្ទូលព្រះអង្គដកជាប់នៅក្នុងចម្រើនដួងចិត្តរបស់យើងប្រសិនបើយើងរស់នៅដោយប្រណិប័តតាមព្រះបន្ទូលព្រះអង្គនៅក្នុងគ្រប់ទីកន្លែងនិងគ្រប់ស្ថានភាពដែលយើងរស់នៅព្រះអង្គសន្យាព្រះអង្គសន្យាថាយើងនឹងស្គាល់សេចក្តីពិតសេចក្តីពិតមានន័យថាព្រះបន្ទូលរបស់ព្រះអង្គយើងនឹងស្គាល់ព្រះបន្ទូលព្រះអង្គមិនមែនគ្រាន់តែឮមិនមែនគ្រាន់តែតែងឲ្យចាំប៉ុន្តែយើងនឹងឃើញពីលទ្ធផលនៃព្រះបន្ទូលរបស់ព្រះអង្គធ្វើការនៅក្នុងជីវិតរបស់យើងផ្ទាល់យើងនឹងឃើញលទ្ធផលនៃព្រះបន្ទូលរបស់ព្រះអង្គបំផ្លាស់បំប្រែស្ថានភាពនៅក្នុងផ្ទះរបស់យើងនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងនៅកន្លែងធ្វើការរបស់យើងផ្ទាល់យើងនឹងឃើញហើយយើងនឹងមានបទពិសោធន៍ហើយសេចក្តីពិតនោះឬព្រះបន្ទូលនោះនឹងជួយយើងឲ្យមានសេរីភាពនឹងជួយយើងឲ្យមានសេរីភាពលោកអ្នកបងប្អូនមួយចំនួនសូមលោកអ្នកបងប្អូនបានក្រោកឈរលោកអ្នកបងប្អូនមួយចំនួនត្រូវការសេរីភាពពីការញៀនអ្វីមួយយ៉ាងខ្ញុំអត់ដឹងថាអ្នកណាញៀនអីខ្លះញៀនកាហ្វេអត់រាប់ទេពួកខ្ញុំមិនដែលញៀនកាហ្វេផងខ្ញុំផឹកកាហ្វេ20ជាងឆ្នាំផ្លាយរាល់ព្រឹកមិនដែលឃើញញៀនត្រង់ណាផងខ្ញុំអត់ដឹងលោកអ្នកបងប្អូនជាប់កាំងនៅកន្លែងណាខ្លះញៀនអ្វីមួយដែលអត់ល្អជាប់កាំងនឹងអ្វីមួយដែលអត់ល្អខ្ញុំអត់ដឹងលោកអ្នកបងប្អូនត្រូវការសេរីភាពដែរឬក៏អត់ពីបំណុលខ្ញុំអត់ដឹងលោកអ្នកបងប្អូនទេតែខ្ញុំជាប់បំណុលផ្ទះដែរខ្ញុំត្រូវការសេរីភាពពីបំណុលដែរខ្ញុំអត់ដឹងលោកអ្នកបងប្អូនប្រមាណអ្នកត្រូវការសេរីភាពចេញពីទំនាក់ទំនងដែលបាក់បែកជាយាមសង់គ្រួសារមួយឲ្យបានល្អអង្គេប៉ុន្តែជួបរឿងរកម្មរកុសរហូតជួបរឿងកម្មកុសរហូតនៅក្នុងគ្រួសារយើងកម្មកុសរហូតព្រះមានព្រះបន្ទូលថាអ្នកដែលស្រឡាញ់ព្រះអង្គនៅខ្លោងទ្វារផ្ទះរបស់យើងមានព្រះបន្ទូលព្រះអង្គខ្ញុំនិយាយយ៉ាងដូចនេះមិនមែនសំដៅឲ្យលោកអ្នកបងប្អូនត្រឡប់ទៅវិញហើយទៅបោះពុំព្រះបន្ទូលព្រះយកបិទលើខ្លោងទ្វារផ្ទះទេខ្ញុំសំដៅថាតើនៅក្នុងផ្ទះលោកអ្នកបងប្អូននៅក្នុងក្រុមគ្រួសារលោកអ្នកបងប្អូនតើលោកអ្នកបងប្អូនដឹកនាំក្រុមគ្រួសារប្រពន្ធកូនឬក៏លោកអ្នកបងប្អូនមួយចំនួននៅក្នុងក្រុមគ្រួសារមានប្តីមានកូនតើលោកអ្នកបងប្អូនប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គនៅកន្លែងនឹងអត់
ខ្ញុំអត់ដឹងលោកអ្នកបងប្អូនណាខ្លះដែលត្រូវការសេរីភាពសេរីភាពដែលចេញពីលំហសាច់ប្រាក់នៅក្នុងមុខរបរលោកអ្នកបងប្អូនលំហសាច់ប្រាក់អត់ល្អពេលបច្ចុប្បន្នខ្ញុំជឿថាព្រះអង្គគាត់ប្រទានឲ្យយើងមានសេរីភាពគ្រប់បែបយ៉ាងទាំងអស់នៅក្នុងជីវិតរបស់យើងអ្នកខ្លះដឹកនាំក្រុមហ៊ុនមែនប៉ុន្តែលំហសាច់ប្រាក់ក្នុងក្រុមហ៊ុនអត់ល្អធ្លាប់មានបុរសម្នាក់សួរថាអ្នកមានលុយវាល់លៀនវាល់លៀនដុល្លារគេហៅថាសេដ្ឋីចុះអ្នកដែលចពាក់លុយគេវាល់លៀនវិញគេហៅថាស្អីនោះអានឹងសម្រាប់ខ្ញុំខ្ញុំឆ្លើយថាអានឹងគេហៅថាសេដ្ឋីជាប់បំណុលអ្នកខ្លះត្រូវការសេរីភាពចេញពីបំណុលអ្នកខ្លះត្រូវការសេរីភាពពីក្រុមហ៊ុននៅក្នុងមុខរបរប្រហែលជានៅខ្លោងទ្វារក្រុងរបស់លោកអ្នកបងប្អូនអត់មានព្រះបន្ទូលរបស់ព្រះអង្គឬរបៀបដែលយើងប្រព្រឹត្តនៅក្នុងក្រុមហ៊ុនរបស់យើងអត់មានរបៀបរបស់ព្រះអង្គលោកអ្នកបងប្អូនប្រហែលជានិយាយថាអូគ្រូរបៀបរស់ស៊ីផ្សេងព្រះកពីផ្សេងព្រះបន្ទូលផ្សេងអត់ទេលោកអ្នកបងប្អូនហើយលោកអ្នកបងប្អូនមើលព្រះបន្ទូលព្រះអង្គឲ្យច្បាស់លាស់ជាទីបំផុតព្រះអង្គមានព្រះបន្ទូលមកកាន់ជីវិតរបស់យើងគ្រប់ផ្នែកទាំងអស់គ្រប់ផ្នែកទាំងអស់ចឹងបានព្រះអង្គមានព្រះបន្ទូលថាចេះស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្តគំនិតឲ្យអស់ពីស្មារតីនិងអស់ពីកម្លាំងកាយស្រឡាញ់ព្រះអង្គដោយពីម៉េចទុកព្រះបន្ទូលព្រះអង្គនៅក្នុងចិត្តឲ្យព្រះបន្ទូលព្រះអង្គបរិបូរនៅក្នុងជីវិតរបស់យើងឲ្យពាក្យរបស់ព្រះអង្គជាប់នៅក្នុងជីវិតរបស់យើងនោះបានបញ្ជាក់ថាយើងជាសិស្សរបស់ព្រះអង្គមែននោះបានបញ្ជាក់ថាយើងជាអ្នកដែលដើរតាមព្រះអង្គមែនពីព្រោះព្រះបន្ទូលរបស់ព្រះអង្គនឹងចំអែតលោកអ្នកបងប្អូនពីព្រោះព្រះបន្ទូលព្រះអង្គដែលជាឫទ្ធានុភាពរបស់ព្រះជាម្ចាស់ខ្ញុំសូមនិយាយម្ដងទៀតខ្ញុំអត់សូមឲ្យលោកអ្នកបងប្អូនធ្វើតាមព្រះបន្ទូលព្រះអង្គដោយសារលោកអ្នកបងប្អូនមានឈ្មោះហៅថាជាគ្រូបរិស័ទទេប៉ុន្តែខ្ញុំសូមឲ្យលោកអ្នកបងប្អូនហើយខ្ញុំនិយាយពាក្យនេះមកកាន់ខ្លួនឯងដែរខ្ញុំសូមឲ្យលោកអ្នកបងប្អូនពិចារណាលើព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងទង្វើប្រចាំថ្ងៃរបស់យើងទាំងអស់នៅគ្រប់ទីកន្លែងនៅផ្ទះជីវិតតខ្លួនឯកជនភាពរបស់យើងផ្ទាល់ហើយនឹងកន្លែងមុខរបរការងាររបស់យើងផ្ទាល់ពិចារណាព្រះបន្ទូលព្រះអង្គជាមួយនឹងស្ថានភាពនានារបស់យើងជ្រើសរើសធ្វើតាមព្រះបន្ទូលព្រះអង្គហើយគុំនិយាយប្រាប់ខ្ញុំថាកន្លែងនឹងព្រះបន្ទូលព្រះអង្គអត់បានចែងអញ្ចឹងបានព្រះអង្គមានព្រះបន្ទូលថាឲ្យអស់ពីគុណិតមានន័យថាចេះពេលដែលយើងគិតថាអូព្រះបន្ទូលព្រះអង្គអត់មានចែងកន្លែងនឹងទេលោកគ្រូពេលខណៈពេលដែលយើងនិយាយអញ្ចឹងភ្លាមយើងត្រូវពិចារណាខ្លួនឯងភ្លាមព្រះអង្គប្រាប់ថាពិចារណាអស់ពីគុណិតនៅគិតឲ្យអស់ពីគំនិតនៅធ្វើកិច្ចការនឹងអស់ពីចិត្តនៅស្វែងយល់របៀបរបស់ព្រះអង្គអស់ពីគំនិតអស់ពីប្រាជ្ញារបស់យើងនៅហ៊ានធ្វើដោយឆន្ទៈត្រឹមត្រូវដែរឬក៏អត់បើកន្លែងហ្នឹងគេនិយាយថាតើផ្លូវកាត់ព្រះអង្គមានព្រះបន្ទូលថាអ្នកដែលដើរផ្លូវកាត់យប់ឡើងដូចអត់លក់ទេគុំធ្វើផ្លូវកាត់ធ្វើអ្វីក៏ដោយធ្វើតាមរបៀបត្រឹមត្រូវនោះយើងនឹងគេងលក់នៅពេលយប់នឹងជាព្រះបន្ទូលរបស់ព្រះអង្គមិនមែនជាពាក្យរបស់ខ្ញុំយើងធ្វើតាមព្រះបន្ទូលព្រះអង្គអស់ពីចិត្តគំនិតរបស់យើងនៅព្រះអង្គគាត់ប៉ះទៅលោកអ្នកបងប្អូនហើយនឹងខ្ញុំរស់នៅដោយស្រឡាញ់ព្រះអង្គជាលេខ1អាមែនខ្ញុំសូមលោកអ្នកបងប្អូនបានដាក់ដៃនៅលើដួងចិត្តរបស់លោកអ្នកបងប្អូនខ្ញុំចង់អធិដ្ឋានជូនគណៈពេលដែលខ្ញុំតិចទៀតខ្ញុំនឹងអធិដ្ឋានខ្ញុំក៏សូមគោរពអញ្ជើញអ្នកដឹកនាំរបស់យើងគ្រូកងវិលហើយជាមួយនឹងអ្នកដឹកនាំក្រុមកោសិកាអ្នកដឹកនាំព័ន្ធកិច្ច
ឬក៏អ្នកដែលត្រូវដឹកនាំអធិដ្ឋានព្រឹកនេះសូមអញ្ជើញឡើងមកខាងមុខដែរក្រោយលោកមានបងប្អូនយើងណាខ្លះដែលត្រូវការការអធិដ្ឋាននៅខាងមុខប្រសិនបើលោកអ្នកបងប្អូនត្រូវការការអធិដ្ឋានលោកអ្នកបងប្អូនថាលោកគ្រូខ្ញុំជាប់គាំងខ្ញុំត្រូវការឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់ដកជាប់ក្នុងជីវិតរបស់ខ្ញុំលោកគ្រូខ្ញុំចង់ធ្វើតាមព្រះបន្ទូលព្រះអង្គថែមទៀតលោកគ្រូខ្ញុំត្រូវការសេរីភាពអ្វីម្យ៉ាងចេញពីជីវិតរបស់ខ្ញុំអាចសូមអញ្ជើញឡើងមកខាងមុខបានទេទទួលការអធិដ្ឋានខ្ញុំជឿជាក់ថានៅពេលយើងអធិដ្ឋានរួមគ្នាក្នុងព្រះពីបានចែកថាមានប្រសិទ្ធភាពខ្ញុំក៏ជឿថាព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនទាំងអស់គ្នារស់នៅក្នុងជីវិតមួយដែលពឹងអាងលើព្រះបន្ទូលព្រះអង្គហើយការនេះបញ្ជាក់ថាយើងស្រឡាញ់ព្រះអង្គជាលេខ1មែនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំដោយដាក់ដៃរបស់លោកអ្នកបងប្អូននៅលើជម្រៅដួងចិត្តបិតានៃទូបង្គំទាំងអស់គ្នាព្រះម្ចាស់ហើយព្រះអង្គគឺជាព្រះម្ចាស់នៃយើងខ្ញុំព្រះម្ចាស់ព្រះអង្គឲ្យសូមជួយយើងខ្ញុំទាំងអស់គ្នាឲ្យយើងខ្ញុំទាំងអស់គ្នាមានព្រះបន្ទូលរបស់ព្រះអង្គយ៉ាងបរិបូរណ៍ហូរហៀរនៅក្នុងជម្រៅដួងចិត្តព្រះម្ចាស់ហើយសូមឲ្យព្រះបន្ទូលព្រះអង្គដកជាប់នៅក្នុងជម្រៅដួងចិត្តរបស់យើងខ្ញុំទាំងអស់គ្នាព្រះម្ចាស់សូមឲ្យព្រះបន្ទូលរបស់ព្រះអង្គដែលជារធានុភាពរបស់ព្រះអង្គនេះព្រះម្ចាស់ហើយជួយរំដោះកូនឲ្យមានសេរីភាពគ្រប់បែបយ៉ាងព្រះម្ចាស់ហើយដែលកូននិងបងប្អូនរបស់កូនទាំងអស់គ្នាត្រូវការព្រះម្ចាស់ព្រះម្ចាស់នៃដួងចិត្តរបស់កូនទាំងអស់គ្នាផងហើយសូមឲ្យព្រះបន្ទូលរបស់ព្រះអង្គគ្រងលើចិត្តគ្រប់ដួងចិត្តទាំងអស់ព្រះម្ចាស់សូមឲ្យព្រះបន្ទូលរបស់ព្រះអង្គបញ្ចេញជាសកម្មភាពជួយកូនទាំងអស់គ្នាឲ្យនឹកចាំនៅពេលដែលកូនរាល់គ្នាធ្វើដំណើរចេញពីផ្ទះទៅធ្វើការទៅប្រោព្រះម្ចាស់ហើយទៅយុគឋានព្រះម្ចាស់ទៅទីលានប្រកួតព្រះម្ចាស់ហើយទៅសៃវៀនក៏ដោយព្រះម្ចាស់ទៅសាលារៀនព្រះម្ចាស់ហើយទៅលើឆាកនៅគ្រប់ទីកន្លែងទាំងអស់ព្រះម្ចាស់នៅតាមតូបព្រះម្ចាស់ហើយតូបនៅតាមទីផ្សារនានាព្រះម្ចាស់ឲ្យជីវិតរបស់កូននៅកន្លែងនោះព្រះម្ចាស់ហើយប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គហើយរស់នៅក្នុងជីវិតដោយពិចារណាមុននឹងធ្វើអ្វីមួយដោយរិះគិតមុននឹងធ្វើអ្វីមួយឲ្យតង្វើរបស់កូនដែលប្រព្រឹត្តចេញមកព្រះម្ចាស់ហើយស្របតាមព្រះបន្ទូលព្រះអង្គជួយកូនព្រះម្ចាស់ជួយដួងចិត្តរបស់កូនព្រះម្ចាស់ហើយឲ្យរស់នៅដោយពឹងអាងលើព្រះបន្ទូលព្រះអង្គឲ្យអស់ពីវីរៈភាពរបស់កូនទាំងអស់គ្នាឲ្យអស់ពីដួងចិត្តព្រះម្ចាស់ហើយឲ្យអស់ពីឆន្ទៈព្រះម្ចាស់ហើយកូនជឿថាព្រះបន្ទូលព្រះអង្គតែជាសេចក្តីពិតនឹងរំដោះកូនរាល់គ្នាឲ្យមានសេរីភាពដ៏ពិតប្រាកដព្រះបន្ទូលព្រះអង្គនឹងជួយកូនឲ្យមានអំណរដ៏ពិតប្រាកដព្រះបន្ទូលព្រះអង្គដែលជាសេចក្តីពិតនេះព្រះម្ចាស់ឲ្យនឹងជួយក្រុមគ្រួសាររបស់កូនយ៉ាងពិតប្រាកដដើម្បីឲ្យព្រះបន្ទូលរបស់ព្រះអង្គនៅពេលដែលកូនធ្វើតាមហើយព្រះម្ចាស់ហើយបងប្អូនកូនដែលប្រកបរបរនានានៅគ្រប់ទីកន្លែងទាំងអស់នោះព្រះម្ចាស់ហើយឲ្យកន្លែងការងាររបស់គាត់មានសេរីភាពដ៏ពិតប្រាកដព្រះម្ចាស់មានអំណរដ៏ពិតប្រាកដមានភាពជោគជ័យដ៏ពិតប្រាកដមានជ័យជំនះដ៏ពិតប្រាកដព្រះម្ចាស់បងឲ្យសូមជួយកូនទាំងអស់គ្នាព្រះម្ចាស់ហើយខ្លាយទៅជាអ្នកដែលបង្រៀនកូនទាំងអស់គ្នាបងប្អូនកូនមួយចំនួនទៀតព្រះម្ចាស់អត់ទាន់មានកូននៅឡើយព្រះម្ចាស់ហើយតែយើងមានក្មេងៗដែលទទួលជឿព្រះអង្គក្នុងព្រះគម្ពីរចែងថាអស់អ្នកដែលជឿព្រះអង្គថ្មីថ្មោងជាទីរក់ខាងឯជំនឿឲ្យបងប្អូនកូនទាំងអស់គ្នាបានរួមដៃគ្នាដើម្បីជួយអ្នកដែលមានជំនឿនៅក្មេងមានជំនឿថ្មី
ឲ្យគាត់បានចម្រើនឡើងនៅក្នុងជីវិតរបស់គាត់ឲ្យគាត់ស្គាល់ព្រះបន្ទូលរបស់ព្រះអង្គហើយទុកព្រះអង្គជាលេខ1ព្រះអង្គម្ចាស់ហើយតាមរយៈប្រណិប័តតាមព្រះបន្ទូលព្រះអង្គនៅគ្រប់កាលៈទេសៈទាំងអស់ក្នុងជីវិតរបស់កូនទាំងអស់គ្នាគុណទូសូមព្រះអង្គនៅសប្តាហ៍នេះព្រះអង្គម្ចាស់ហើយគ្រប់ទីកន្លែងដែលបងប្អូនកូនទៅនឹងពឹងអាងលើព្រះបន្ទូលរបស់ព្រះអង្គដែលជារបៀបរបស់ព្រះអង្គព្រះអង្គគាត់ប្រាថ្នានឹងអ្វីដែលល្អហើយអ្វីដែលត្រឹមត្រូវព្រះអង្គម្ចាស់គុណអស់ព្រះគុណទ្រង់គុណអធិដ្ឋានដោយក្នុងព្រះនាមដ៏ខ្ពង់ខ្ពស់បំផុតគឺព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនហាឡេលូយ៉ាហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគាំទ្រតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគាំទ្រកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ